ជម្រាបសួរពុកម៉ែអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបង្វាយអារម្មណ៍លោកទាំងអស់គ្នាមកហូបបាញ់ឆែវជាមួយនឹងម្លក់ ស្លឹកកភ្លូយើងនេះចាឆ្ងាញ់ណាស់អ៊ំពូមីងអើយឆ្ងាញ់ណាស់នេះខ្ញុំកំពុងតែបេះត្រួយចាត្រួយនឹងខៀវមិនបេះច្រើនទេមកល្មមដែលយើងចង់ហូបចាហើយនេះខ្ញុំឃើញត្រួយហួយលាស់ដោយសារភ្លៀងធ្លាក់ប្រហែលថ្ងៃនេះហ៎អញ្ចឹងក៏នឹកមានអារម្មណ៍ថាចង់ហូបបាញ់ឆែវមលក់បាញ់ឆែវចាច្រើនអូយត្រួយនេះឆ្ងាញ់ណាស់មួយទឹកគ្រឿងចាជាពិសេសបាញ់ឆែវរបស់ដូនតាយើងណាចាចាអូច្រើនมันមានអ្នកហូបច្រើនទេចានេះខ្ញុំយកទៅលាងចានេះខ្ញុំយកទៅលាងរួចចាប់បានហូបនេះខ្ញុំយកមកលាងទឹកចាឥឡូវនេះខ្ញុំលាងរួចហើយឥឡូវនេះខ្ញុំយកមកដាក់ចាញ៉ាំមួយបងប្អូនហើយស្វាមីនាងខ្ញុំគាត់កំពុងថតនេះសួរអ៊ំពូមីងកូនស្រីចាយកមកដាក់ហុយមលក់យើងច្រើនណាស់នេះស្លឹកកភ្លូយើងនេះបងប្អូនហើយនាងខ្ញុំតែមកកាត់មិញចាតោះអូនញ៉ាំមកកូននេះនេះបាញ់ឆែវអ៊ំពូមីងចានេះបាញ់ឆែវចាសាសាបាញ់ឆែវក៏សាសយចាចាណែមានតែពីរឯងដោយសារយើងមានបាញ់ឆែវច្រើនហើយនេះគេហៅថាបាញ់សុងខ្មែរយើងជួយចិត្តហូបចាអត់ចោលទេហើយនេះតឡឹងតឹងលៀងមាត់ហូបបាញ់ឆែវហើយនាងខ្ញុំអត់ដែរចោលទេផ្លែនេះចាធម្មជាតិនៅផ្ទះនាងខ្ញុំសបោហើយនាងខ្ញុំអត់ហ៊ានទិញនៅផ្សារទេដោយសារនៅទីផ្សារនាងខ្ញុំអត់ដឹងថាគាត់ត្រាំអីត្រាំអីលីអីលីអីទុកបានយូរតែសម្រាប់តលឹងតឹងនៅទឹកដីភូមិឋាននាងខ្ញុំមេតភូមិខ្ញុំនេះគឺថាបេះហើយស្អែកឡើងគឺថាអត់ស្អាតទេព្រោះអត់ដូចអត់ដូចនៅក្នុងផ្សារទេតែមួយថ្ងៃគាត់គាត់រៀងបដូរពណ៌ទៅហើយតែនៅទីផ្សារគឺហាក់ដូចជានៅស្រស់ញញឹមដដែលចាឥឡូវនាងខ្ញុំដួសឲ្យប្អូនចាញ៉ាំកូននេះចាញ៉ាំមកកូនតបកូនតបញ៉ាំទៅចាឲ្យនោះស្វាមីញ៉ាំខ្ញុំក៏ឡែងថតចាញ៉ាំមកកូនចាប់មកដែរមកកូនញ៉ាំញ៉ាំទៅនេះញ៉ាំខ្ញុំញ៉ាំចោលកូនបើហើយហើយកូនបើគាត់ទៅរៀនហើយដែរកូនបងវិញគាត់ក៏រៀនដែរចាហើយញ៉ាំខ្ញុំសូមដាក់ស្លឹកកព្រូមុនគេព្រោះញ៉ាំខ្ញុំចូលចិត្តចាអ៊ំពូមីងសូមអញ្ជើញមកនៅឃើញនាងខ្ញុំមកលេងសៀមរាបនាងខ្ញុំនឹងពេញជូនអីហូបពិសាបានឆ្ងាញ់ចាហើយស្លឹកកភ្លូនេះផងដែរគឺស្រស់ញញឹមតែម្ដងនេះហូបហ្នឹងណាមានអារម្មណ៍ថាស្លឹកកភ្លូយើងនេះហុយល្អបើនៅផ្សារក្មួយហូបភាកច្រើនគឺថាស្វិតចាដល់ពេលហូបរបស់ខ្លួនឯងហុយហូបប្រហែលក៏ខ្វះឆ្ងាញ់ណាស់ចាអត់ញឿនហត់នេះចាឥឡូវយើងខ្ញុំសុំលឹកភ្លូមួយម៉ាត់ទៀតហើយពុកម៉ែអើយពុកម៉ែកំភ្លេចណាមកលេងកូនណាកូនស្មួយចូលចិត្តឲ្យពុកម៉ែមកលេងណាតន់សម្បូរសបាយហើយចាបងប្អូនឥឡូវនាងខ្ញុំចាប់ដើមលាងមាត់ហើយបងប្អូនណាបើបងប្អូនចាប់អារម្មណ៍ចង់មកលេងនាងខ្ញុំដល់បានញ៉ាំហើយណាក្លាយឈើហូបផ្លែនេះចានាងខ្ញុំសូមអញ្ជើញបងប្អូនណាចាឥឡូវនាងខ្ញុំសូមហូបអីមុនណាបងប្អូនឥឡូវសម្រាប់ចិត្តឲ្យនាងខ្ញុំមកឥឡូវខ្ញុំហូបកាហ្វេជ្រៀចមុនណាបងប្អូនពីជ្រៀចនេះនាងខ្ញុំទិញគេពីផ្សារមកទេបងប្អូនអើយឥឡូវញ៉ាំខ្ញុំចាប់ត្រឹងតឹងមួយយកអត់ធំតិចមុនញ៉ាំទូចចាបងប្អូនកុំភ្លេចមកលេងញ៉ាំខ្ញុំណាដឹងឲ្យបានហូបហើយញ៉ាំខ្ញុំបេះជូរហ្មងហើយយកទៅផ្ញើអ្នកផ្ទះទៀត
Chà, lời nên không hố với bóng bồn. Chà, xong chơi. Chà, bỏ lại bóng bồn hơn ạ. Chà, nhóm tạm bỏ lại tràn tí chứ. Mặt mà bóng bồn. Liên ngọt men bóng bồn này. Chà, nên khi nhóm cái xôm ô con đã đong tiết để mà ông phụ mình đang ở khi nha gom cho rô phê nên khi nhóm chà hay nên khi nhóm xa máy chất trách ở mình tên lớn nịt đai nên khi nhóm có bàn xin ông phô tất cả bóng phô mà đong tiết xôm mê ta chui follow nên khi nhóm ở bàn chá ra nâng bàn mà đong nên khi nhóm hay nên khi nhóm có xôm chun phô bốc mai ông phụ mình đang ở khi nha chụp tay sẽ đầy sốc sẽ đầy chầm ra ơn nâng ở dụ dân dũ. Chà, xong chân rịp đi.